វប្បធម៌ទូទៅត្រៀមប្រឡងគ្រូយើងថ្ងៃនេះនិយាយអំពីវិជ្ជាជីវៈគ្រូបង្រៀនបាទនេះក៏ជាសំណួរសំខាន់ដែរបងប្អូនតោះយើងចាប់ផ្ដើម1តើគ្រូបង្រៀនមានភារកិច្ចប៉ុន្មានយ៉ាងអ្វីខ្លះបាទសំណួរនេះចេញប្រឡងគ្រូអនុរួចណាបាទអញ្ចឹងគ្រូបង្រៀនមានភារកិច្ច5យ៉ាងក្នុងនោះមានដូចជាត្រៀមមុនពេលបង្រៀនត្រៀមមុនពេលបង្រៀននេះត្រៀមសំខាន់គឺ2ចំណុចគឺកិច្ចតែងការបង្រៀននិងសម្ភារៈឧបទេសបាទហើយក៏មានការត្រៀមផ្សេងៗទៀតអញ្ចឹងតើទី2ដឹកនាំការបង្រៀនឲ្យបានល្អបាទនៅក្នុងចំណុចនេះគឺយើងនិយាយអំពីសកម្មភាពដែលគ្រូបង្រៀនសិស្សតែម្ដងបាទត្រូវដើរតាមជំហាននៃកិច្ចតែងការបាទត្រូវប្រើបាទត្រូវថាវិធីសាស្ត្រក្នុងការបង្រៀនឲ្យបានល្អអញ្ចឹងតើទី3លើកទឹកចិត្តសិស្សចំណុចនេះគឺពាក់ព័ន្ធទៅនឹងការផ្តល់ជារង្វាន់ជាពាក្យលើកទឹកចិត្តឬក៏ជាបន្ទុកជាអីហោហាយទៅជាការលើកទឹកចិត្តសិស្សបាទទី3សំទោសទី4វាតម្លៃលើកិច្ចការសិស្សប្រកបដោយសុខភាពនិងតម្លាភាពនៅក្នុងចំណុចនេះយើងចង់និយាយថាគ្រូត្រូវតែដាក់ដោយថាដាក់បន្ទុកឬកែកិច្ចការសិស្សនឹងឲ្យបានត្រឹមត្រូវបាទអត់មានភាពលំអៀងឬក៏ធ្វេសប្រហែសឬក៏លក្ខណៈថាមិនយកចិត្តទុកដាក់នោះទេត្រូវតែសុក្រិតហើយនឹងតម្លាភាពចំណុចចុងក្រោយបាទត្រូវស្វ័យសិក្សាពេញមួយជីវិតជាងគ្រូបង្រៀនភារកិច្ចត្រូវរៀនសូត្រពេញមួយជីវិតមិនអាចបាទស្កប់ឬក៏ឈប់រៀនត្រឹមបាទលើកម្រិតដែលយើងកំពុងមាននឹងទេបាទថាយើងជាប់គ្រូទៅយើងលែងរៀនតទៀតក៏មិនមែនដែរជាងគ្រូស្វ័យសិក្សាពេញមួយជីវិតរៀនហើយរៀនទៀតរៀនពេញមួយជីវិតទី2តើទិវាគ្រូបង្រៀនប្រពំឡើងនៅថ្ងៃខែឆ្នាំណាបាទចឹងទិវាគ្រូបង្រៀនប្រពំឡើងនៅថ្ងៃទី5ខែតុលាឆ្នាំ1997ក្រោមគំនិតផ្ដួចផ្ដើមដោយថ្លៃថ្លារបស់សម្ដេចនាយកជួរហ៊ុនសែនបាទនេះគឺជាថ្ងៃប្រពំនៅទិវាគ្រូបង្រៀនបាទទី3តើពាក្យគរុនិស្សិតមានអត្ថន័យដូចម្ដេចពាក្យគរុនិស្សិតមកពីពាក្យគរុបូកនិស្សិតគរុសំដៅលើគ្រូឬជនជាគំរូនិស្សិតគឺជាអ្នករៀនស្ថិតនៅក្នុងការគ្រប់គ្រងនៃគ្រូក្នុងថ្នាក់មានកម្រិតខ្ពស់ដូច្នេះគ្រូនិស្សិតជាអ្នករៀនផ្នែកច្បាប់គរុកសលជាអ្នករៀនវិជ្ជាជីវៈគ្រូបង្រៀនដើម្បីក្លាយជាគ្រូបង្រៀនឬជនជាគំរូគេនាពេលអនាគតបានអញ្ចឹងពាក្យគ្រូនិស្សិតនេះចង់បញ្ជាក់បងប្អូនថានៅពេលដែលបងប្អូនយើងប្រឡងគ្រូណាយើងប្រឡងជាប់យើងនឹងជាប់ឈ្មោះជាគ្រូនិស្សិតហើយគឺជាអ្នកត្រូវរៀនផ្នែកគរុកសលគរុកសលនេះមានន័យថារៀនពីវិធីសាស្ត្រកលឹះតិចនិចនៅក្នុងការបង្រៀនណាបងប្អូនបានបណ្ដុះបណ្ដាលផ្នែកវិជ្ជាជីវៈគ្រូបង្រៀនទៅដល់យើងបាទអញ្ចឹងយើងខ្លាចជាគ្រូនិស្សិតទៅបានលុះត្រាតែយើងប្រឡងជាប់ជាគ្រូសិនហើយមិនមែនថាយើងប្រឡងជាប់ភ្លាមយើងចេញមកបរៀនភ្លាមបានទេយើងត្រូវឆ្លងកាត់ការបណ្ដុះបណ្ដាលនៅគរុកសលបាទឬក៏វិជាស្ថានក្នុងរយៈពេល2ឆ្នាំឬ4ឆ្នាំទៅតាមប្រព័ន្ធដែលយើងរើសឧទាហរណ៍បងប្អូនដាក់ប្រព័ន្ធ 12+2 យើងត្រូវរៀនថែម2ឆ្នាំនៅគរុកសលឬក៏វិជាស្ថានបងប្អូនដាក់ 12+4 យើងត្រូវរៀនថែម4ឆ្នាំនៅវិជាស្ថានឬក៏គរុកសលអញ្ចឹងទៅអញ្ចឹងណាបងប្អូននោះគេហៅយើងថាជាគរុនិស្សិតហើយបាទមួយទៀតបាទ4តើចតុស្ដម្ភនៃវិស័យអប់រំមានប៉ុន្មានអ្វីខ្លះបាទចតុស្ដម្ភនៃវិស័យអប់រំមាន4គឺរៀនដើម្បីមានចំណេះដឹងរៀនដើម្បីមានចំណេះធ្វើរៀនដើម្បីក្លាយជាពលរដ្ឋល្អនិងរៀនដើម្បីចេះរួមរស់ជាមួយគ្នាប្រកបដោយសុខដុមរមនានៅក្នុងចតុស្ដម្ភនេះបើទោះបីជាមានការយល់ឃើញផ្សេងៗគ្នាបាទបងប្អូនយើងខ្លះឯកសារខ្លះដាក់ថារៀនដើម្បីមានសមូហភាពបាទរៀនដើម្បីចេះរៀនដើម្បីដឹងអីនេះបាទរៀនដើម្បីចេះរៀនដើម្បីធ្វើអីនេះគឺវាជាពាក្យកាត់ខ្លីប៉ុន្តែខ្ញុំសូមឲ្យបងប្អូនយកចំណុចទាំង4នេះជាគោលបាទយើងអាចរៀនដើម្បីមានចំណេះដឹងរៀនដើម្បីមានចំណេះធ្វើរៀនដើម្បីក្លាយជាពលរដ្ឋល្អឯកសារថារៀនដើម្បីមានសិលធម៌បាទប៉ុន្តែខ្ញុំសូមយកតាមបាទរៀនដើម្បីក្លាយជាពលរដ្ឋល្អហើយនឹងរៀនដើម្បីចេះរួមរស់ជាមួយគ្នាប្រកបដោយសុខដុមរមនាបាទទី5តើពាក្យថាគ្រូមានន័យដូចម្ដេចបាទយើងប្រឡងគ្រូយើងត្រូវតែស្គាល់ថាគ្រូមានន័យថាម៉េចអញ្ចឹងគ្រូគឺជនជាគំរូបាទសំខាន់គឺពាក្យនឹងឯងបងប្អូនណាគ្រូគឺជនជាគំរូអ្នកដែលមានចិត្តធ្ងន់អ្នកដែលគួរគោរព
បាទគឺអ្នកបង្ហាត់បង្រៀនចំណេះវិជ្ជាសិលសាស្ត្រផ្សេងៗដល់សិស្សបាទនេះគឺយើងយោងតាមវចនានុក្រមបងប្អូនបាទទី6តើពាក្យថាគ្រូបង្រៀនជាវិស្វករនៃព្រលឹងមានន័យដូចម្តេចបងប្អូនគ្រាន់តែសំណួរទី6នេះមួយណាយើងបកស្រាយបាទមួយទំព័រឬពីរទំព័រឯណោះប៉ុន្តែដោយសារខ្ញុំត្រៀមសម្រាប់គុយសិអឹមអញ្ចឹងខ្ញុំបង្រួមចម្លើយមកត្រឹមខ្លីប៉ុណ្ណេះទេតែជាក់ស្ដែងគ្រូបង្រៀនជាវិស្វករនៃព្រលឹងបកស្រាយយ៉ាងហោចណាស់ក៏ពីរសន្លឹកដែរបាទតោះឥឡូវយើងមើលចម្លើយគ្រូបង្រៀនជាវិស្វករនៃព្រលឹងមានន័យថាគ្រូជាអ្នកកសាងគ្រឹះនៃជីវិតរបស់សិស្សគ្រប់គ្នាដោយលោកបានអប់រំបណ្ដុះបណ្ដាលមនុស្សឲ្យមានវិជ្ជាសម្បទាបំណិនសម្បទានិងចរិយាសម្បទានាំឲ្យសិស្សគ្រប់គ្នារួចផុតពីភាពងងឆ្លៅទទួលបានអនាគតល្អប្រសើរឡើងនេះគឺជាអត្ថន័យពាក្យថាគ្រូបង្រៀនជាវិស្វករនៃព្រលឹងបើខ្ញុំនិយាយឲ្យកាន់តែខ្លីបន្តិចទៀតគឺមានន័យថាគ្រូបង្រៀនជាវិស្វករនៃព្រលឹងមានន័យថាគ្រូបានកសាងមូលដ្ឋានគ្រឹះនៃជីវិតរបស់សិស្សគ្រប់គ្នាទាំងឯងបាទបើមិនជាគ្មានគ្រូបង្រៀនសំម្លេះយើងក៏រោវិជ្ជាសម្បទាមិនឃើញដែរយើងក៏គ្មានរោបំណិនសម្បទាឃើញដែរហើយចរិយាសម្បទាយើងនេះក៏កាន់តែយ៉ាប់ទៀតអញ្ចឹងគ្រូបង្រៀនជាអ្នកកសាងគ្រឹះនៃជីវិតរបស់យើងនេះឯងគឺវិជ្ជាបំណិននិងចរិយាសម្បទាដែលនាំរំដោះខ្លួនយើងពីភាពងងខ្លៅរុញយើងឲ្យទៅដល់អនាគតល្អមួយបាទនេះជាអត្ថន័យថាគ្រូបង្រៀនជាវិស្វករនៃព្រលឹងបើយើងទាញជាឧទាហរណ៍បងប្អូនយើងសាកស្រមៃទៅមើលបាទ10ឆ្នាំជាងខាងពីមុនមកបាទយើងឈានជើងចូលសាលារៀននៅក្នុងកម្រិតថ្នាក់មត្តេយ្យឬថ្នាក់ទី1ថ្នាក់ទី2តើយើងដឹងថាកខបែរមុខទៅណាទេយើងដឹងយើងចេះយើងអានបានទេអត់អត់ទេបាទយើងមិនដឹងស្គាល់ថាអសកជាអីផងបាទប៉ុន្តែគ្រូបង្រៀនបាទអាចធ្វើឲ្យយើងស្គាល់ថាអសកអាចឲ្យយើងចេះសរសេរស្រាចេះសរសេរស្រែកសាងពីគ្រឹះនឹងឯងដែលនាំឲ្យយើងមកដល់ថ្ងៃនេះអញ្ចឹងពាក្យថាគ្រូបង្រៀនជាវិស្វករនៃព្រលឹងនេះគឺមិនខុសទេព្រលឹងទីនេះគឺយើងសំដៅទៅលើបានគេហៅថាអើយមូលដ្ឋាននៃជីវិតរបស់យើងណាបងប្អូនមូលដ្ឋាននៃជីវិតរបស់យើងគឺពាក់ព័ន្ធនឹងចំណេះដឹងបានវិជាសម្បទាបំណិនសម្បទានិងចាយាសម្បទានេះឯងសំណួរទី7ហេតុអ្វីត្រូវមានទិវាគ្រូបង្រៀនបានហេតុអ្វីចាំបាច់ត្រូវប្រ rup ទិវាគ្រូបង្រៀនអញ្ចឹងដើម្បីយើងឆ្លើយចំណុចនេះបានជាត្រូវមានទិវាគ្រូបង្រៀនគឺដើម្បីបំផុសឲ្យសិស្សានុសិស្សបាទមាននៅវប្បធម៌រលឹកដឹងគុណចំពោះគុណឧបការៈដ៏ធំធេងរបស់លោកគ្រូអ្នកគ្រូនិងរំលឹកនៅគុណតម្លៃដ៏ថ្លៃថ្លារបស់លោកគ្រូអ្នកគ្រូដែលបានខិតខំព្យាយាមបដិបដាច់ក្នុងការផ្ទេរចំណេះដឹងទៅកាន់សិស្សដោយឥតលាក់លៀមក្នុងនាមជាអ្នកបណ្ដុះបណ្ដាលបាទនេះហើយអត្ថន័យរួមដែលយើងឆ្លើយជូនគេថាហេតុអីចាំបាច់ត្រូវប្រុសនៅទីវាគ្រូមួយរៀនសំខាន់បំផុតគឺយកថ្ងៃនឹងដើម្បីបញ្ញាក់ស្មារតីសិស្សបាទឲ្យមើលឃើញពីគុណឧបការៈដ៏ធំធេងដែលគ្រូបានលះបង់ចំពោះយើងហើយយើងត្រូវមានគេហៅថាភាពកតញ្ញូតបគុណទៅកាន់គាត់វិញបាទនេះគឺជាអត្ថន័យដែលនាំឲ្យមានទិវាគ្រូបង្រៀនទី8តើទិវាអំណានជាតិប្រពៃឡើងនៅថ្ងៃខែឆ្នាំណាដើម្បីអ្វីបាទទិវាអំណានជាតិប្រពៃឡើងនៅថ្ងៃទី11ខែមីនាឆ្នាំ2015បាទអញ្ចឹងគេប្រពៃឡើងដើម្បីអីបាទដើម្បីបណ្ដុះទម្លាប់អានជំរុញវប្បធម៌អានលើកកម្ពស់សមត្ថភាពអាននិងការតែងនិពន្ធរួមចំណែកការពារនិងពង្រឹងវប្បធម៌ខ្មែរម្យ៉ាងវិញទៀតក៏ចង់រំលឹកដល់បិតាអសរសាស្ត្រខ្មែរគឺសម្ដេចព្រះសង្ឃរាជជួនណាតផងដែរបាទនេះគឺជាអត្តន័យដែលនាំឲ្យមានការប្រពៃនៅទិវាអំណានជាតិសំខាន់បំផុតគឺជំរុញបណ្ដុះបាទវប្បធម៌អានលើកកម្ពស់សមត្ថភាពអាននិងការតែងនិពន្ធហើយក៏រំលឹកទៅដល់បាទថ្ងៃដែលសម្ដេចព្រះសង្ឃរាជជួនណាតព្រះអង្គប្រសូតផងដែរគឺព្រះអង្គប្រសូតនៅថ្ងៃទី11ខែមីនានេះឯងសំណួរទី9តើក្រសួងអប់រំយុវជននិងកីឡាចាប់ផ្ដើមមាននិមិត្តសញ្ញារបស់ខ្លួនចាប់តាំងពីពេលណាមកបាទអញ្ចឹងក្រសួងអប់រំយុវជននិងកីឡារបស់យើងចាប់ផ្ដើមមាននិមិត្តសញ្ញា logo ហ្នឹងឯងបងប្អូន
បាទចាប់តាំងពីថ្ងៃទី20ខែមករាឆ្នាំ1948មកម្លេះដោយព្រះរាជក្រឹត្យលេខ13សណូបាទតែដោយសារប្រទេសមានការផ្លាស់ប្ដូរនៅរបបគ្រប់គ្រងច្រើនសម័យកាលទើបធ្វើឲ្យនិមិត្តសញ្ញារបស់ក្រសួងអប់រំត្រូវបានផ្លាស់ប្ដូររូបរាងជាបន្តបន្ទាប់ក្រោយមកនៅថ្ងៃទី30ខែធ្នូឆ្នាំ1993ក្រសួងអប់រំបានកំណត់យកនិមិត្តសញ្ញាផ្លូវការដែលមានរចនាបថស្រដៀងនិមិត្តសញ្ញាក្នុងឆ្នាំ1948ដែរគ្រាន់តែមានលក្ខណៈខុសប្លែកគ្នាខ្លះៗប៉ុណ្ណោះបាទអញ្ចឹងហើយ Google បាទរបស់ក្រសួងអប់រំយុវជននិងកីឡាសប្ដងនេះរចនាបថស្រដៀងទៅនឹងបាទរចនាបថក្នុងឆ្នាំ1948នេះគឺជាប្រវត្តិត្រុសពាក់ព័ន្ធនឹងរូបសញ្ញាក្រសួងអប់រំយុវជននិងកីឡាសំណួរនេះវារឿងជ្រៅបន្តិចប៉ុន្តែបើសិនជាសួរមកមែនបងប្អូនយើងអត់បានសិក្សាគឺពិបាកឆ្លងយ៉ាងម៉េចសំណួរទី10ដោយមិនដាច់ដែលហៅថាកិច្ចតែងការបង្រៀនបាទសំណួរនេះគឺសំណួរស៊ីជម្រៅហើយតែសម្រាប់អ្នកប្រឡងគ្រូកិច្ចសន្យាសំណួរចឹងគឺត្រូវតែចេះហើយណាបាទហើយយើងប្រឡងគ្រូក្របខណ្ឌនេះបាទជាពិសេសគ្រូបឋមនេះក៏អាចនឹងមានសំណួរបែបហ្នឹងដែរបាទអញ្ចឹងចម្លើយកិច្ចតែងការបង្រៀនគឺជាពង្រៀងផែនការក្នុងការបង្រៀនឬជាក្រងលំអិតមួយដែលគ្រូបានរៀបចំទុកមុនវាសំខាន់គឺនៃកន្លែងហ្នឹងបងប្អូនរៀបចំទុកមុនដំណើរការបង្រៀនមកដល់ដើម្បីជំនួយក្នុងការបង្រៀនឲ្យមានប្រសិទ្ធភាពខ្ពស់ពោលគឺសម្រាប់វត្ថុបំណងដែលបានកំណត់ទុកបាទបើយើងបង្រួមឲ្យខ្លីមកគឺថាកិច្ចតែងការគឺជាពង្រៀងផែនការបង្រៀនដើម្បីឲ្យគ្រូបាទបង្រៀនទៅឆ្លើយតបជាមួយវត្ថុបំណងបាទវត្ថុបំណងគឺចង់ឲ្យសិស្សមានបាទនៅវិជាសម្បត្តិបំណិនសម្បត្តិនិងចាយាសម្បត្តិអញ្ចឹងដើម្បីឲ្យមេរៀននឹងមួយផ្ដល់ឲ្យសិស្សនៅចំណុចទាំង3ហ្នឹងតើតើយើងរៀបចំគម្រោងផែនការលម្អិតដែលយើងហៅថាកិច្ចតែងការបង្រៀននឹងឯងបាទនេះជាអត្ថន័យកិច្ចតែងការបង្រៀនសំណួរទី11តើកិច្ចតែងការបង្រៀនចែកចេញជាប្រមាណប្លង់អ្វីខ្លះបាទកិច្ចតែងការបង្រៀនចែកចេញជា3ប្លង់ធំធំគឺសកម្មភាពគ្រូខ្លឹមសារមេរៀននិងសកម្មភាពសិស្សនៅក្នុងចំណុចនេះខ្ញុំសូមលម្អិតជូនខ្លះខ្លះនៅក្នុងសកម្មភាពគ្រូគឺគ្រូបង្កើតបាតុភូតឬបង្កើតនៅចំណោទបញ្ហាដើម្បីឲ្យសិស្សស្វែងរកដំណោះស្រាយពាក្យថាគ្រូបង្កើតបាតុភូតឬចំណោទបញ្ហាមានន័យថាគ្រូបង្កើតជាសំណួរបង្កើតជាចម្ងល់បង្កើតជាបញ្ហាឡើងនៅក្នុងមេរៀននៅក្នុងចំណុចណាមួយហើយគ្រូជាអ្នកដាក់បញ្ហានោះឲ្យសិស្សស្វែងរកដំណោះស្រាយហ្នឹងហើយបងប្អូនសកម្មភាពគ្រូត្រូវចេះបង្កើតសំណួរបំផុសដើម្បីជំនួយស្មារតីសិស្សក្នុងការគិតឬក្នុងការឆ្លើយពេលខ្លះបាតុភូតដែលគ្រូដាក់ចេញទៅគឺมันប្រកាសថាសិស្សរកចម្លើយឃើញទេពេលខ្លះក៏អត់យល់ផងអញ្ចឹងគ្រូត្រូវបំផុសបង្កើតសំណួរបំផុសជីកឲ្យគាត់យល់ពីបាតុភូតដែលគ្រូដាក់ចេញទៅទើបសិស្សងាយស្រួលក្នុងការស្វែងរកចម្លើយបង្កើតសំណួរជីកដេញដោលឬហៅថាសំណួរប្រដេញដើម្បីឲ្យសិស្សឆ្លើយឲ្យចំចម្លើយដែលគ្រូចង់បានអញ្ចឹងពេលដែលគ្រូសួរចេញទៅហើយសិស្សឆ្លើយដូចជាមិនចំអ្វីដែលគ្រូចង់បានគ្រូមានសំណួរប្រដេញឬសំគាល់ថាសំណួរជីកសំណួរឆ្កឹះរហូតដល់តែសិស្សឆ្លើយត្រូវអញ្ចឹងណាចំណុចខខ្លឹមសារមេរៀននៅក្នុងចំណុចនេះគឺមានន័យថាជាកន្លែងកត់បញ្ចូលរាល់ចំណុចសំខាន់ៗរបស់មេរៀននិងជាកន្លែងកត់ត្រាចម្លើយបំរុងទុកដើម្បីធ្វើការផ្ទៀងផ្ទាត់ជាមួយចម្លើយរបស់សិស្សបាទចំណុចនេះគឺនៅកណ្ដាលគេនៃប្លង់កិច្ចតែងការហើយចំណុចនេះគឺយើងកត់យកនៅចំណុចខ្លឹមរបស់ខ្លឹមសារមេរៀនចូលកន្លែងហ្នឹងបាទឬក៏ពេលដែលគ្រូសួរសំណួរសិស្សឆ្លើយអញ្ចឹងអាចចម្លើយដែលគ្រូព្យាករថាសិស្សនឹងឆ្លើយឲ្យត្រូវបាទទៅតាមសំណួរដែលគ្រូដាក់ហ្នឹងគឺយើងកត់ត្រាវានៅក្នុងខ្លឹមសារមេរៀនហ្នឹងដែរអញ្ចឹងណាបាទគោសកម្មភាពសិស្សត្រង់នេះគឺជាកន្លែងមួយដែលគ្រូត្រូវសរសេរបញ្ចូលចម្លើយផ្សេងៗដែលគ្រូរំពឹងណាចំណុចនេះបងប្អូនចាប់អារម្មណ៍ណារំពឹងចង់បានពីសិស្សឬគិតទុកជាមុនថាសិស្សនឹងសួរឬក៏ឆ្លើយនៅក្នុងសំណួរដែលគ្រូដាក់ចេញទៅនៅកន្លែងហ្នឹងឯងនៅកន្លែងសកម្មភាពសិស្សហ្នឹងគឺគ្រូកត់ត្រាទុកហ្នឹងបាទអញ្ចឹងចំណុចនេះគឺមានន័យថាកិច្ចតែងការមិនមែនថាដល់ពេលសិស្សឆ្លើយហើយបងគ្រូមកអង្គុយកត់ចូលកន្លែងសកម្មភាពសិស្សមិនមែនទេបាទកន្លែងសកម្មភាពសិស្សនេះគឺ
គ្រូព្យាករឬក៏រំពឹងទុកថាសិស្សច្បាស់ជាសួរសំណួរហ្នឹងអញ្ចឹងគ្រូតបសំណួរព្រៀងទុកកន្លែងហ្នឹងឬក៏គ្រូគិតថាបាទឬរំពឹងថាពេលដែលគ្រូសួរទៅសិស្សនឹងឆ្លើយបានចម្លើយបែបនេះគឺគ្រូគាត់ទុកកន្លែងសកម្មភាពសិស្សបាទអញ្ចឹងខ្ញុំបញ្ជាក់ថានៅក្នុងកិច្ចតែងការបង្រៀនចែកចេញជា3ប្លង់ធំៗគឺសកម្មភាពគ្រូខ្លឹមសារមេរៀននិងសកម្មភាពសិស្សសំណួរទី12តើកិច្ចតែងការបង្រៀនចែកចេញជាប្រមាណជំហានអ្វីខ្លះបាទនេះគេសួរជាជំហានអញ្ចឹងកិច្ចតែងការបង្រៀនចែកចេញជា5ជំហានបាទ5ជំហានធំធំជំហានទី1យើងហៅឲ្យឈ្មោះថារដ្ឋបាលថ្នាក់រៀននៅក្នុងរដ្ឋបាលថ្នាក់រៀននេះគឺគេមានចំណុចផ្សេងៗដែលគ្រូត្រូវធ្វើគឺចូលមកដំបូងគ្រូចាប់ផ្ដើមបាទពិនិត្យអនាម័យថ្នាក់រៀនបាទឬក៏អនាម័យបរិស្ថានខាងក្រៅថ្នាក់រៀនអញ្ចឹងទៅនិយាយឲ្យខ្លីងាយយល់គឺសិស្សបានបោះថ្នាក់អត់បានរើសសំរាមជុំវិញបាទពីមុខថ្នាក់អីអត់ស្រោចទឹកការស្រោចអីអត់អញ្ចឹងណាបងប្អូនបាទហើយនៅក្នុងរដ្ឋបាលថ្នាក់រៀននេះគឺគ្រូគាត់មានរបៀបផ្សេងផ្សេងពីគ្នានេះខ្ញុំគ្រាន់តែដាក់ទៅតាមរបៀបបាទតែខ្ញុំស្រាវជ្រាវនឹងទម្លាប់ដែលខ្ញុំប្រើអញ្ចឹងណាបងប្អូនបាទចំណុចទី2ពិនិត្យមើលសុខភាពសិស្សនិងសណ្ដាប់ធ្នាប់ចំណុចនេះពេលខ្លះគ្រូអត់បានមើលណាប៉ុន្តែចំណុចនេះសំខាន់បាទជួនកាលសិស្សខ្លះគាត់ចិត្តខ្យល់កោទៅហើយសិស្សខ្លះគាត់គ្រុនក្តៅល្ងាអញ្ចឹងគ្រូមើលសុខភាពសិស្សសួរនាំសិស្សមើលមានអ្នកណាមានបញ្ហាអីអត់ណាមិនមើលសណ្ដាប់ធ្នាប់ហ្នឹងគឺមើលពាក់ព័ន្ធវិន័យតើគាត់បាទតំណុយត្រឹមត្រូវទេមានមូដែរអាវមូជើងខោទេសក់ក៏បានមានរបៀបរៀបរយទេបាទតែហ្នឹងគឺយើងមើលសណ្ដាប់ធ្នាប់តោះមកសាកសួរសុខទុក្ខសិស្សបាទចំណុចនេះវាជារឿងធម្មតាទេដើម្បីបង្កើនភាពស្និទ្ធស្នាលរវាងគ្រូនិងសិស្សអញ្ចឹងណាមកសួរសុខទុក្ខសិស្សអញ្ចឹងទៅពីនេះពីនោះអញ្ចឹងទៅបាទហើយចំណុចសំខាន់ជាងគេនោះគឺស្រង់វត្តមានសិស្សនេះឯងណានេះជាចំណុចសំខាន់មែនទែនស្រង់វត្តមានសិស្សតើអវត្តមានប្រមាណអ្នកបាទហើយមានច្បាប់ប្រមាណអ្នកហើយអ្នកអវត្តមាននឹងបាទអើយលក្ខណៈថាគាត់អវត្តមានប្រមាណថ្ងៃហើយបើច្រើនថ្ងៃពេកគ្រូស្រួលតអ្នកតំណងទៅមេដាបេដាសិស្សអីចឹងទៅហើយបើសិនជាគាត់សុំច្បាប់តើគាត់ទៅណាអីចឹងណាបងប្អូនបាទនឹងគឺចំណុចទាំងអស់ហ្នឹងគឺវាកាត់ឡើងនៅក្នុងរដ្ឋបាលថ្នាក់រៀនហើយសូមបញ្ជាក់ថាចំណុចទាំងអស់នេះថ្មីបើ3 4ចំណុចមែនប៉ុន្តែមិនមែនចំណាយពេលច្រើនទេណាបងប្អូនអត់ឲ្យចំណាយពេលច្រើនពេកទេយើងថាបាទយ៉ាងយូរណាស់ត្រឹម5ទៅ7នាទីអីបានហើយព្រោះកាលណាយើងខ្ជះខ្ជាយនៅចំណុចនេះពេកវាខាតនៅក្នុងការបង្រៀនណាបងប្អូននៅក្នុងចំណុចទី3បាទគឺពាក់ព័ន្ធទៅនឹងការបង្រៀននឹងឯងតោះយើងចូលចំណុចខដែលហៅថាជំហានទី2នោះគឺកែកិច្ចការចាស់រំលឹកមេរៀននិងតំណែងតំណងមេរៀនថ្មីចំណុចនេះគឺបាទគ្រូឬដល់តំណាងសិស្សធ្វើកំណែរួមលើក្តារខៀនឬកែជាបុគ្គលបាទអញ្ចឹងខ្ញុំបញ្ជាក់ត្រួសត្រាសបាទកំណែរួមលើក្តារខៀនមានន័យថាគ្រូអាចឲ្យសិស្សឡើងកែលំហាត់កិច្ចការផ្ទះហ្នឹងនៅលើក្តារខៀនតែម្ដងឬក៏ពេលខ្លះគ្រូជាអ្នកកែខ្លួនឯងនៅលើក្តារខៀនតែម្ដងហ្នឹងគេហៅកំណែរួមហើយពេលខ្លះគ្រូកែជាបុគ្គលគឺកែម្នាក់នៅតុគ្រូនឹងឯងហើយមួយទៀតឲ្យសិស្សប្រមូលកិច្ចការផ្ទះរបស់ខ្លួនហ្នឹងបាទយកមកដាក់ពិន្ទុបាទហ្នឹងគឺនៅក្នុងជំហានទី2អញ្ចឹងបងប្អូនហើយគ្រូសួរសំណួរ2ទៅ3សំណួរបាទឬក៏ដាក់លំហាត់មួយចំនួនដើម្បីរំលឹកមេរៀនឡើងវិញនៅមេរៀនដែលបានរៀនរួចអញ្ចឹងណាបងប្អូនបាទហើយមួយទៀតគឺគ្រូធ្វើសំតោះគ្រូត្រូវបង្កើតសំណួរឬឧទាហរណ៍ផ្សេងៗអញ្ចឹងទៅដើម្បីផ្សារភ្ជាប់ទៅរមេរៀនថ្មីអញ្ចឹងបើសិនជាគ្រូថ្ងៃហ្នឹងត្រូវបរៀនអំពីបាទអើយចំណុចអីគឺអាចបង្កើតជាសំណួរឬក៏ឧទាហរណ៍បាទដើម្បីទាញចំណាប់អារម្មណ៍សិស្សឲ្យដឹងថាតើគ្រូថ្ងៃនេះរៀនអំពីអីអញ្ចឹងបងប្អូនបាទយើងចូលជំហានទី3គឺខ្លឹមសារមេរៀនថ្មីខ្លឹមសារមេរៀនថ្មីជាចំណុចសំខាន់ជាងគេនៅក្នុងកិច្ចតែងការបង្រៀនបាទចំណុចសំខាន់ពីព្រោះវាជាចំណុចដែលនាំសិស្សសិក្សារៀនសូត្រនៅក្នុងថ្ងៃហ្នឹងពីចំណុចខាងលើមិញវាបាទមិនមែនថាมันសំខាន់ទេប៉ុន្តែវាគ្រាន់តែជាឈ្នន់ទេប៉ុន្តែចំណុចសំខាន់មែនទែនគឺចំណុចទី3នេះគឺខ្លឹមសារមេរៀនថ្មីចំណុចនេះបងប្អូនសូមមើលបាទគ្រូត្រូវបង្កើតផែនការបង្រៀនឲ្យបានលម្អិតដោយដើរតាមគោលវិធីសិស្សមជ្ឈមណ្ឌលបាទឬការបង្រៀននិងរៀនតាមបែបរិះរោគដែលយើងហៅពាក្យកាត់ជាអង់គ្លេសថា IBL បាទដើម្បីការបង្រៀនមានប្រសិទ្ធភាពបាទចំណុចនេះសំខាន់ណាស់បងប្អូនបាទ
ហើយមួយទៀតគ្រូត្រូវបាទបញ្ចូលចំណុចសំខាន់សំខាន់របស់មេរៀនដែលត្រូវបង្រៀននៅត្រង់ចំណុចទាំងឯងបាទអញ្ចឹងចំណុចនេះគឺវាមានទាំងអស់បាទនៅក្នុងគេហៅថាកិច្ចតែងការបង្រៀនណាបងប្អូនគឺត្រូវតែបញ្ចូលអញ្ចឹងយើងនិយាយថាកិច្ចតែងការបង្រៀនមាន5ជំហានអញ្ចឹងអា5ជំហានហ្នឹងជំហានទី3នេះសំខាន់មែនតើបាទដែលគ្រូត្រូវបញ្ចូលចំណុចសំខាន់សំខាន់របស់មេរៀនដែលត្រូវរៀនថ្ងៃហ្នឹងចូលមកកន្លែងទាំងឯងបាទមួយទៀតគ្រូត្រូវបង្កើតសំណួរបំផុសឬហៅថាសំណួរពាក់ព័ន្ធនឹងខ្លឹមសារមេរៀនឲ្យបានច្រើនតាមដែលអាចធ្វើទៅបាននិយាយទៅសំណួរគឺសំខាន់ជាងគ្រូព្រៀងតែចម្លើយទៅទៀតព្រោះកាលណាតែគ្រូធ្វើសកម្មភាពសួរច្រើនបាទសកម្មភាពគ្រូសួរច្រើនសកម្មភាពសិស្សមិនដែរឆ្លើយច្រើនដែរអញ្ចឹងកាលណាសិស្សឆ្លើយនឹងសំណួរគ្រូច្រើនគឺសិស្សទទួលបានពុទ្ធិច្រើនហើយបើសិនជាគ្រូប្រើតាមគោលវិធីគ្រូមជ្ឈមណ្ឌលបាទអានយកអានយកប្រាប់យកប្រាប់យកអញ្ចឹងសិស្សគាត់ពិបាកអាយណាបាទសិស្សខ្លះក៏គាត់ចាប់បានដែរសិស្សខ្លះគាត់អត់មានបំរុងប្រយ័ត្នតែបើគ្រូសួរសំណួរគឺគាត់មានបំរុងប្រយ័ត្នបាទគាត់ធ្វើសកម្មភាពឆ្លើយឆ្លងជាមួយគ្រូអញ្ចឹងទៅហើយប្រព័ន្ធនៃការអប់រំសងថ្ងៃនេះគឺគេលើកទឹកចិត្តណាស់សម្រាប់ការបង្រៀនតាមបែបរីរោគហ្នឹងបាទគឺគេមិនលើកទឹកចិត្តតាមបែបគ្រូមជ្ឈមណ្ឌលទេគឺគេលើកទឹកចិត្តសម្រាប់ការបង្រៀនតាមបែបសិស្សមជ្ឈមណ្ឌលគឺព្យាយាមឲ្យសិស្សស្វែងរកចម្លើយដោយខ្លួនឯងគ្រូដើរតួនាទីជាអ្នកសម្របសម្រួលតែប៉ុណ្ណោះបាទចំណុចមួយទៀតបងប្អូនបាទនៅមានច្រើនគ្រូត្រូវបង្កើតចម្លើយជាស្រេចបាទរាល់សំណួរដែលបានសួរទៅកាន់សិស្សដើម្បីងាយស្រួលទៀងទាត់ចម្លើយរបស់សិស្សអត់មានគ្រូបង្កើតតែសំណួរឲ្យអត់មានចម្លើយទេណាបាទអញ្ចឹងបើយើងសួរសិស្សយើងត្រូវដឹងថាតើសិស្សឆ្លើយមកនឹងត្រូវឬខុសប្រយ័ត្នតែពេលសួរទៅហើយសិស្សឆ្លើយខុសក៏យើងមិនដឹងបាទសិស្សឆ្លើយត្រូវគឺយើងមិនដឹងបាទឡើងអត់កើតទេបាទអត់កើតទេអញ្ចឹងគឺរាល់សំណួរដែលគ្រូសួរទៅកាន់សិស្សត្រូវតែមានចម្លើយពង្រឹងទុកបាទដើម្បីទៀងទាត់ថាតើសិស្សគាត់ឆ្លើយត្រូវមកកាន់ចម្លើយដែលគ្រូព្រៀងទុកនោះបានប្រមាណ100 100% 70% 50% ឬក៏ខុសដើម្បីគ្រូងាយស្រួលនៅក្នុងការទាញឲ្យគាត់ឆ្លើយឡើងវិញឬក៏បំពេញបន្ថែមទៅលើការឆ្លើយរបស់គាត់ហ្នឹងបាទមួយទៀតគ្រូត្រូវបង្កើតសម្ភារៈឧបទេសដើម្បីជំនួយដល់ការបង្រៀនបាទសម្ភារៈឧបទេសមានន័យថាសម្ភារៈផ្សេងៗដែលគ្រូបង្កើតឡើងដើម្បីជំនួយក្នុងការបង្រៀនឲ្យបានងាយស្រួលហើយធ្វើឲ្យសិស្សឆាប់យល់អីចឹងទៅបាទអញ្ចឹងឧទាហរណ៍ថានៅក្នុងមុខវិជ្ជាវិទ្យាសាស្ត្រពិតគឺសម្បូរសម្ភារៈឧបទេសដូចជាជីវវិទ្យាគីមីវិទ្យាបាទរូបវិទ្យាអីហ្នឹងគឺសម្បូរសម្ភារៈឧបទេសអញ្ចឹងគ្រូបង្កើតសម្ភារៈឧបទេសដូចជាសម្ភារៈក្នុងការពិសោធន៍សម្ភារៈផ្សេងផ្សេងក្នុងការបង្ហាញទៅកាន់សិស្សអីចឹងឲ្យឃើញពីបន្តភូជាក់ស្ដែងបណ្ដោយអាហ្នឹងយើងឲ្យឈ្មោះថាសម្ភារៈឧបទេសសម្ភារៈបំរើឲ្យការបង្រៀនហៅថាសម្ភារៈឧបទេសបាទមួយទៀតគឺគ្រូត្រូវដាក់សំណួរគន្លឹះរបស់មេរៀនបាទហើយបែងចែកសិស្សជាក្រុមដើម្បីស្វែងរកចម្លើយដោយគ្រូបង្រៀនគ្រាន់តែដើរតួនាទីអ្នកសម្របសម្រួលប៉ុណ្ណោះបាទអញ្ចឹងចំណុចនេះគឺគ្រូបង្កើតសំណួរគន្លឹះឬក៏បង្កើតជាសំណួរផ្សេងៗទៅកាន់សិស្សចែកសិស្សជាក្រុមដើម្បីឲ្យគាត់ស្វែងរកចម្លើយហើយគ្រូដើរតួនាទីជាអ្នកសម្របសម្រួលបាទមិនមែនទៅប្រាប់ចម្លើយសិស្សទេអញ្ចឹងហ្នឹងបងប្អូនជំហានទី4គឺពង្រឹងនិងពង្រីកពុទ្ធិសិស្សបាទពង្រឹងនិងពង្រីកចំណេះដឹងចំណុចនេះគឺគ្រូត្រូវសួរសំណួរឬក៏ដាក់លំហាត់ដើម្បីរំលឹកការចងចាំរបស់សិស្សពេលដែលគាត់រៀនរួចណារៀនមេរៀននឹងចប់ហើយគ្រូរំលឹកមេរៀននឹងមកវិញបាទគឺចង់ដឹងថាតើសិស្សគាត់ចាំបានប៉ុណ្ណាបាទនឹងគេពង្រឹងចំណេះដឹងហើយហើយមួយទៀតគឺគ្រូអាចបង្កើតល្បែងសិក្សាដើម្បីញ៉ាំងបរិយាកាសថ្នាក់រៀនឲ្យសប្បាយរីករាយប៉ុន្តែត្រូវបញ្ជ្រាបពុទ្ធិសិស្សក្នុងនោះហើយល្បែងសិក្សានេះបើសិនជាគ្រូអាចបង្កើតចេញពីខ្លឹមសារមេរៀនដែលរៀនថ្ងៃហ្នឹងទៀតអានឹងល្អមែនទែនតែម្ដងបាទល្អមែនទែនពីព្រោះគឺជារូបភាពនៃលបែងសិក្សាដែលសប្បាយហើយបានពង្រឹងចំណេះដឹងគាត់ទៅលើមេរៀនដែលគាត់ទើបតែរៀនរួចនឹងទៀតហ្នឹងល្អមែនទែនតែបើសិនជាមេរៀនហ្នឹងវាពិបាកក្នុងការបង្កើតជាលបែងសិក្សាគ្រូអាចបង្កើតលបែងសិក្សាផ្សេងពីមេរៀនហ្នឹងក៏បានដែរបាទក្នុងន័យថាលេងសប្បាយហើយបានចំណេះដឹងមែនលេងសប្បាយហើយបានចំណេះដឹងមួយទៀតគ្រូអាចសួរសំណួរឬដាក់លំហាត់ដែលខ្ពស់ជាងមេរៀនហ្នឹងបន្តិចបាទ
ខ្ពស់ជាងមេរៀននឹងបន្តិចប៉ុន្តែមិនមែនដាច់ឆ្ងាយទេណាមិនរៀនពីគោហើយទៅសួរអំពីឆ្លុះពីលំញាំងពីតម្រៃអត់ទេបើរៀនពីគោគ្រូអាចសាកសួរពីតម្រៃអីចឹងទៅអាស្តៀងស្តៀងគ្នាបងប្អូនអានឹងការពង្រីកចំណេះដឹងសិស្សចាំដឹងថាតើគាត់អាចមានកម្រិតនៃការយល់ដឹងផ្សេងលឹះពីអាមេរៀនដែលរៀននឹងមិនបន្តិចអត់ប៉ុន្តែអត់ឲ្យដាច់ឆ្ងាយគ្នាពេកទេបានអត់ឲ្យដាច់ឆ្ងាយគ្នាពេកទេនឹងហើយបងប្អូនអញ្ចឹងជំហានទី5គឺដាក់កិច្ចការផ្ទះនិងបណ្ដាំផ្ញើចំណុចនេះគឺក៏សំខាន់ដែរកិច្ចការផ្ទះសំខាន់ណាស់បងប្អូនកិច្ចការផ្ទះគឺជាចលករមួយដើម្បីចង្អុលបង្ហាញថាតើគ្រូបង្រៀនក្នុងមួយថ្ងៃនេះជោគជ័យឬក៏បរាជ័យនៅពេលដែលសិស្សយកកិច្ចការផ្ទះមកដាក់ពិន្ទុវិញហើយពិន្ទុល្អមានន័យថាអ្វីដែលគ្រូបានខំបង្រៀនកាលពីម្សិលមិញនោះគឺបង្រៀនបានល្អសិស្សយល់មិនគាត់ធ្វើកិច្ចការផ្ទះបានពិន្ទុល្អតែបើសិស្សមកដល់ពិន្ទុ2 3ឬក៏ពិន្ទុអត់ជាប់ផងអញ្ចឹងមានន័យថាគ្រូបង្រៀនសិស្សពីម្សិលមិញហ្នឹងគឺអត់សិស្សអត់យល់ទេបានគាត់ធ្វើកិច្ចការផ្ទះអត់ត្រូវយ៉ាងណាហើយចំពោះបណ្ដាំផ្ញើអូយសូមបញ្ជាក់ផងម្ដងទៀតនៅក្នុងកិច្ចការផ្ទះនេះគឺក៏កាត់បន្ថយការដើរលេងរបស់សិស្សដែរណាបាទជាចំណុចសំខាន់ដែរឲ្យសិស្សបដោតទៅលើការរៀនឲ្យបានច្រើនរៀននៅផ្ទះហើយក៏កិច្ចការផ្ទះនេះក៏ជាចំណុចមួយដើម្បីទាញមាតាបិតាណាព្យាបាលសិស្សឲ្យគាត់ឃើញមកតាមដានមើលសកម្មភាពនៃការរៀនរបស់សិស្សដែរបាទថាអើយចង់ដឹងថាតើកូននឹងនៅផ្ទះមានបានធ្វើកិច្ចការផ្ទះមានអីដែលគ្រូដាក់ឲ្យអត់គឺតាមរយៈដែលកិច្ចការផ្ទះដែលគ្រូដាក់ទៅទាំងឯងចំពោះបណ្ដាំផ្ញើជាធម្មតាគឺគ្រូផ្ដល់ជាការអប់រំផ្ដល់ជាឱវាទទូន្មានឬក៏បណ្ដាំផ្ញើបាទទៅកាន់សិស្សឲ្យខិតខំប្រឹងប្រែងរៀនជៀសឆ្ងាយពីគ្រឿងញៀនស្ដាប់មកគាត់ប្រពន្ធដែរជួយធ្វើកិច្ចការផ្ទះពុកម៉ែពេលទំនេរផងអីចឹងទៅលក្ខណៈគឺទៅតាមការបណ្ដាំផ្ញើរបស់គ្រូផ្សេងផ្សេងគ្នាបាទអញ្ចឹងនេះគឺជាជំហានទាំង5របស់កិច្ចតែងការបង្រៀនហើយបើសិនជាប្រឡងពុយស្អឹមប្រហែលជាគេមិនសួរលម្អិតដល់ថ្នាក់នេះទេបាទគេគ្រាន់តែសួរថាតើកិច្ចតែងការមានប្រមាណជំហានអ្វីខ្លះប៉ុណ្ណឹងឯងបាទអញ្ចឹងបងប្អូនយើងចាប់ទន្ទឹងយកចំណុចគោលគោលបានដែរតែនេះខ្ញុំប្រាប់លម្អិតឲ្យបងប្អូនទៅក្រោយយកថាថ្ងៃក្រោយសំណួរនឹងចេញប្រឡងអីផ្សេងផ្សេងទៀតចឹងណាបងប្អូនបាទអញ្ចឹងយើងនៅសល់សំណួរមួយចំនួនទៀតបងប្អូនបាទសល់សំណួរមួយចំនួនទៀតយើងចាប់ដើមជាមួយគ្នាទៀតតោះសំណួរទី18តើប្រព័ន្ធនៃការបង្រៀនឬវិធីក្នុងការបង្រៀនចែកចេញជាប្រមាណអ្វីខ្លះចាំប្រព័ន្ធនៃការបង្រៀនឬហៅថាវិធីនៃការបង្រៀនមាន2បងប្អូនមាន2គឺគេហៅថាវិធីសកម្មនិងវិធីអសកម្មនៅក្នុងវិធីសកម្មគឺជាវិធីដែលសិស្សបាទគឺសំដៅគឺជាវិធីដែលសិក្សាតាមបែបតត្ថភាពនិយមបាទជាវិធីដែលឲ្យសិស្សចេះស្រាវជ្រាវចេះពិសោធន៍និងការបណ្ដុះគំនិតឲ្យសិស្សចេះច្នៃប្រឌិតបង្កើតថ្មីក៏ដូចជាអនុវត្តនិងហ្វឹកហ្វឺននិយាយទៅវិធីសកម្មគឺជាវិធីដែលសិស្សនិងគ្រូចូលរួមគ្នាសកម្មមែនទែនជាពិសេសតាមរយៈសកម្មភាពសិស្សមជ្ឈមណ្ឌលហ្នឹងឯងបាទអង្គការវិធីសកម្មមានការពិសោធន៍មានការបង្កើតថ្មីមានការច្នៃប្រឌិតមានការសួរឆ្លើយនិយាយរួមគឺសកម្មភាពជាក់ស្ដែងសកម្មភាពជាក់ស្ដែងសកម្មភាពដែលរស់រវើកនៅក្នុងថ្នាក់តែម្ដងបងប្អូនហើយទៅពេលវិធីអសកម្មវិញគឺជាវិធីមួយដែលគេប្រើតាមកម្ពីនិយមឬក៏តាមបែបពណ៌នាតាមបែបទ្រឹស្ដីឬហៅយើងហៅថាតាមតាមបែបគ្រូមជ្ឈមណ្ឌលច្រើនជាងបាទនិយាយថាសកម្មភាពហ្នឹងគឺថាសកម្មភាពដែលគ្រូគឺគាត់អានគាត់សូត្រមេរៀនតែម្ដងហើយបើនិយាយពិសេសវិញគឺអត់បានពិសោធន៍បានធ្វើសកម្មភាពទេគឺច្រើនតែទន្ទិញយកទន្ទិញយកចាំមាត់តែម្ដងណាសកម្មភាពហ្នឹងគឺហៅថាវិធីអសកម្មទី14តើគោលដៅអប់រំសម្រាប់ទាំងអស់គ្នាមានប៉ុន្មានអ្វីខ្លះតើឬក៏យើងអាចសួរមួយទៀតតើប្រព័ន្ធអប់រំនៅកម្ពុជាមានប៉ុន្មានអ្វីខ្លះអញ្ចឹងគោលដៅអប់រំសម្រាប់ទាំងអស់គ្នាគឺមាន6ចំណុចទី1គឺការគាំពៀនិងការអប់រំកុមារតូចយកចិត្តទុកដាក់និងផ្តល់ឱកាសសម្រាប់កុមារឲ្យបានចូលរៀនគ្រប់ៗគ្នាបាទអាយុ5ឆ្នាំចូលមត្តេយ្យអាយុ6ឆ្នាំចូលថ្នាក់ទី1ចឹងទៅបាទសកម្មភាពនៃការអប់រំបឋមសិក្សាបាទចូលរៀនមិនបង់ថ្លៃនិងបង្កលក្ខណៈឲ្យកុមារគ្រប់រូបបានចូលរៀន
បាទទី3បណ្ដុះបណ្ដាលជំនាញដល់យុវជននិងមនុស្សពេញវ័យបាទនេះគឺថាបណ្ដុះជំនាញវិជ្ជាជីវៈឲ្យយុវជនជាពិសេសគឺយុវជនដែលគាត់មិនបានរៀននៅសាលាណាបាទបណ្ដុះជាជំនាញឲ្យគាត់ទី4អក្សរកម្មមនុស្សពេញវ័យនិងអប់រំផ្សេងទៀតការអប់រំក្រៅប្រព័ន្ធណាបងប្អូនបាទការអប់រំក្រៅប្រព័ន្ធពាក្យថាអប់រំក្រៅប្រព័ន្ធហ្នឹងមានន័យថាយើងរៀនតាមស្រុកភូមិអញ្ចឹងណាបងប្អូនតាមក្នុងផ្ទះក្រោមម្លប់ឈើអញ្ចឹងទៅអក្សរកម្មណាបងប្អូនបាទព្រោះពេលខ្លះគាត់អត់មានពេលមករៀននៅសាលាមួយទៀតគាត់ខ្មាស់គេរៀងធំហើយរៀងចាស់ហើយអញ្ចឹងគឺគេមានអក្សរកម្មមនុស្សពេញវ័យទៀតបាទយុគភាពនិងសមភាព gender កន្លែងនេះគឺស្មើភាពមិនរើសអើងភេទជាតិសាសន៍ពណ៌សម្បុរនៅក្នុងការនយោបាយទេនៅក្នុងការអប់រំអត់មានប្រកាន់បាទយុគភាពហើយនិងសមភាព gender ទេបាទចំណុចចុងក្រោយគុណភាពនៃការអប់រំគឺធានានៅកម្រិតចំណេះដឹងជំនាញអាយុបត្តិទទួលស្គាល់ជាស្តង់ដារអន្តរជាតិតែម្ដងសំណួរទី15តើអនុក្រឹត្យស្ដីពីក្រមសីលធម៌វិជ្ជាជីវៈគ្រូបង្រៀនត្រូវបានដាក់ចេញឲ្យអនុវត្តក្នុងថ្ងៃខែឆ្នាំណាក្នុងគោលបំណងអ្វីអនុក្រឹត្យស្ដីពីក្រមសីលធម៌វិជ្ជាជីវៈគ្រូបង្រៀនត្រូវបានដាក់ចេញឲ្យអនុវត្តដោយរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចុះលេខ126អនុក្រមបកនៅថ្ងៃទី20សំដៅនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2008ក្នុងគោលបំណងដើម្បីលើកកម្ពស់សិលធម៌របស់គ្រូបង្រៀនលើកកម្ពស់សេចក្តីថ្លៃថ្នូររបស់គ្រូបង្រៀនលើកកម្ពស់គុណភាពនិងប្រសិទ្ធភាពនៃការអប់រំបាទនេះគឺជាសំណួរសំខាន់ដែរណាបងប្អូនត្រូវតែញ៉ាំផងបាទ16តើការអប់រំជាអ្វីការអប់រំគឺជាការទូន្មានប្រៀនប្រដៅហាត់ពត់លុតដំអាកប្បកិរិយាបាទចរិតឫកពីរបស់សិស្សឲ្យក្លាយជាសិស្សល្អកូនល្អនិងពលរដ្ឋល្អដូច្នេះសកម្មភាពដែលគ្រូលោកគ្រូអ្នកគ្រូខិតខំអប់រំទូន្មានប្រៀនប្រដៅសិស្សឲ្យប្រព្រឹត្តក្នុងកុសលធម៌វិជ្ជាបាទការប្រព្រឹត្តអកុសលធម៌យើងហៅថាការអប់រំឧទាហរណ៍នៅពេលដែលគ្រូឃើញសិស្សរបស់ខ្លួនមានអាកប្បកិរិយាឬក៏ចរិតឬពីមិនល្អចលឹះបើសចងេងចងាងទៀតទៅបាទគ្រូហៅសិស្សនោះមកអប់រំគឺហៅមកណែនាំហៅមកទូលមានប្រាប់នៅអ្វីដែលពួកគាត់ធ្វើនឹងគឺមិនល្អទេត្រូវកែខ្លួនវិញណាធ្វើអញ្ចឹងចុះបានល្អអញ្ចឹងទៅអញ្ចឹងសកម្មភាពបែបហ្នឹងឯងដែលគ្រូហៅសិស្សដែលមានអាកប្បកិរិយាមិនល្អឬក៏ការប្រព្រឹត្តមិនល្អមកអប់រំមកណែនាំនោះហើយគេហៅថាការអប់រំបាទគឺហាត់ពុតលុតដំបាទមនុស្សពីមិនល្អឲ្យមកជាល្អតែនៅពេលដែលគេសួរថាតើការបង្រៀនជាអ្វីបើយើងពិចារណាគឺវាខុសគ្នាប៉ុន្តែសួរថាការបង្រៀននិងការអប់រំបេះចេញពីគ្នាបានទេអត់បានទេដូចឈាមនិងសរសៃអញ្ចឹងបាទវាត្រូវការគ្នាទៅវិញទៅមកអញ្ចឹងហើយចំពោះការបង្រៀនវិញបងប្អូនសូមមើលតើខុសគ្នាចំណុចកន្លែងណាការបង្រៀនសំដៅទៅលើការធ្វើឲ្យសិស្សានុសិស្សមានចំណេះដឹងទៅលើមុខវិជ្ជាឬជំនាញដែលគេបាននឹងកំពុងរៀនបាទការអប់រំគឺហាត់ពត់លុតដំណែនាំពន្យល់ប្រាប់នៅអ្វីដែលមិនល្អឲ្យមកជាល្អវិញអ្វីដែលល្អហើយរុញថែមឲ្យធ្វើល្អថែមទៀតតែដល់ពេលការបង្រៀនគឺជាសកម្មភាពមួយដែលគ្រូធ្វើម៉េចឲ្យសិស្សមានចំណេះចេះដឹងទៅលើមុខវិជ្ជាដែលគាត់រៀនឬក៏មានទេពកោសល្យជំនាញច្បាស់លាស់ទៅលើអ្វីដែលគាត់នឹងកំពុងរៀនហ្នឹងបាទវាខុសគ្នាអញ្ចឹងបងប្អូនបាទដល់ពេលឧទាហរណ៍បញ្ជាក់លោកគ្រូអ្នកគ្រូបង្រៀនលើឯកទេសគណិតវិទ្យាបាទលោកខិតខំបង្រៀនសិស្សឲ្យចេះធ្វើលំហាត់ចេះគណនាចេះដោះស្រាយប្រមាណវិធីហូហែអញ្ចឹងទៅទាំងសកម្មភាពហ្នឹងគឺគេហៅថាបង្រៀនណាហេតុនេះរាល់សកម្មភាពដែលលោកគ្រូអ្នកគ្រូខំពន្យល់និងនាំសិស្សឲ្យអនុវត្តធ្វើលំហាត់ជាដើមនោះយើងហៅថាការបង្រៀនពីព្រោះលោកខិតខំធ្វើយ៉ាងណាឲ្យសិស្សចេះទៅលើខ្លឹមសារមេរៀនដែលកំពុងរៀនហេតុនេះរាល់មុខវិជ្ជាទាំងអស់ដែលគ្រូបានបង្រៀនឲ្យសិស្សចេះដឹងទៅលើមុខវិជ្ជាហ្នឹងនោះហើយយើងឲ្យឈ្មោះថាការបង្រៀនអញ្ចឹងបើយើងវិនិច្ឆ័យពីភាពខុសគ្នាគឺខុសគ្នាប៉ុណ្ណឹងឯងណាការបង្រៀននិងការអប់រំប៉ុន្តែបេះចេញពីគ្នាអត់ដាច់ទេមានតែការបង្រៀនខ្វះការអប់រំក៏មិនល្អមានតែការអប់រំខ្វះការបង្រៀនក៏មិនល្អអញ្ចឹងវាត្រូវតែពឹងអាស្រ័យគ្នាទៅវិញទៅមកអញ្ចឹងណាបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំចែករំលែកបងប្អូនត្រឹម17សំណួរបាទហើយបងប្អូនយើងត្រូវមើលឲ្យចាំព្រោះសំណួរនេះសំខាន់អ្នកប្រឡងគ្រូត្រូវតែចេះ
ហើយបើសិនជាបងប្អូនយើងបាទមានយោបល់មតិណាចូលរួមយើងអាចចូលរួមក្នុង comment បានបាទតែលោកថាលោកគ្រូបង្ហាញទៅមានកំហុសឆ្គងអញ្ចឹងណាបងប្អូនបាទហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់រៀនត្រៀមប្រឡងគ្រូជាមួយលោកគ្រូបាទលោកគ្រូមានបើកថ្នាក់បង្រៀនដែរណាបងប្អូនបាទយើងមានគណិតផ្នែកវប្បធម៌ទូទៅត្រៀមប្រឡងគ្រូបឋមហើយបើសិនជាបងប្អូនយើងទាំងអស់គ្នាចង់បានជាឯកសារយកទៅមើលធានាគុណភាពឯកសារល្អគឺបងប្អូនយើងអាចតាក់ទងសួរនាំមកលោកគ្រូបានដូចគ្នាណាបាទអរគុណទាំងអស់គ្នាអញ្ចឹងលោកគ្រូសុំ slash ប៉ុណ្ណឹងចុះយើងចាំជួបគ្នាបន្តនៅបាទវិញ្ញាសាផ្សេងៗតទៅទៀតណាបងប្អូនបាទសូមអរគុណ